អត្រាការឆ្លងប្រចាំថ្ងៃនៅសហបុរីមានជាង1000ករណីក្នុងនោះករណីអូមីក្រុងមានជាងពាក់កណ្ដាល តាមក្រសួងសុខាភិបាលបរទេសសហរដ្ឋអាមេរិកបានរាយការណ៍ករណីឆ្លងថ្មីជំងឺកូវីដ19ចំនួន1165ករណីរួមទាំងការនាំចូលចំនួន534ករណីហើយក្នុងចំណោមជាង1000ករណីខាងលើនេះតម្រងអូមីក្រុងមានជាងពីករណីនេះជាការឆ្លងថ្មីមួយទៀតដែលរដ្ឋាភិបាលបរទេសសហរដ្ឋអាមេរិកមានការព្រួយបារម្ភជាខ្លាំងតាមព័ត៌មាននៃអង្គភាពកម្ពុជាសន្តិភាពទទួលបាននៅព្រឹកថ្ងៃអង្គារទី18ខែមករាឆ្នាំ2022 ពូបញ្ជាក់តាមមិនមានអ្នកស្លាប់នោះទេហើយចំនួនអ្នកស្លាប់ដោយសារជំងឺកូវីដ19នៅតែមាន843នាក់នេះវិយងតាមស្ថិតិចុងក្រោយបង្អស់នៅលើគេហទំព័ររបស់ក្រសួងសុខាភិបាលឆាបរី MOH ក្នុងចំណោមករណីថ្មីដែលបានរាយការណ៍កាលពីថ្ងៃច័ន្ទមាន631ករណីឆ្លងក្នុងស្រុកក្រសួងសុខាភិបាលបានផ្ដល់ការវិភាគអំពីចំនួនករណីឆ្លងឆាកគុំនិងក្នុងអន្តេវាសករបស់ពលករចំណាកស្រុកនោះទេ គូរំលឹកថាការឆ្លងចម្រុងអូមីក្រុងសរុបចំនួន609ករណីត្រូវបានបញ្ជាក់ផងដែរកាលពីថ្ងៃច័ន្ទដែលរួមមានករណីនាំចូលចំនួន229ករណីនិងករណីក្នុងស្រុកចំនួន380ករណីនេះត្រូវបានមន្ទីរអនាម័យជាសំណុំទិន្នន័យ daily like ២ករណីឆ្លងកូវីដ -19 ប្រចាំថ្ងៃសូមបញ្ជាក់ថាអត្រាកំណើននៃការឆ្លងប្រចាំសប្តាហ៍នៅថ្ងៃច័ន្ទគឺ1.60កើនឡើងពីថ្ងៃអាទិត្យ មួយក្បៀស49នេះសម្ដៅលិសមម័តនៃករណីសហគមន៍សម្រាប់សប្ដាមុននេះជាការឆ្លងថ្មីមួយទៀតរបស់ប្រទេសសាមរ័យដែលមានក្រណាតតូចតែអត្រាការឆ្លងច្រើនគួរឲ្យរំជើបរំជួលខ្លាំងខ្ញុំបាទជាសម្ដានកម្ពុជាសន្តិភាពនំមជូនលោកអ្នកដាល់ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភ័ព្ភសុខភាពឧត្តមភាព Info Mix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ ការ៉ាផាប់ជូបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកផ្លែឈើសុខភាពផោឈីជួយមើលថែសុខភាពលោកអ្នក